អ្នកថាហ៊ុនសែនឯកោហើយហ៊ុនសែនត្រូវគេប្រឆាំងទាំងក្រុមបកទាំងប្រជាជនទាំងកងទ័ពឥឡូវមិនក៏ត្រូវការចរចាជាមួយហ៊ុនសែនខ្ញុំគ្មានតម្លៃគ្រប់គ្រាន់ដើម្បីចរចាជាមួយអ្នកទេព្រោះអ្នកចាត់ទុកខ្ញុំជាមនុស្សដែលគ្មានគេរាប់អានទៅហើយចាំបាច់អីមកសុំចរចាជាមួយនឹងហ៊ុនសែនឬក៏អ្នកមួយថ្ងៃឡើងមួយថ្ងៃចុះមួយថ្ងៃឈួតមួយថ្ងៃជាងសូមជម្រាបសួរបងប្អូនជនរួមជាតិក្នុងជួរកងកម្លាំងប្រដាប់អាវុធជាទីគោរពប្រតិកម្មខ្លាំងខ្លាំងរបស់លោកហ៊ុនសែនធ្វើឡើងក្រោយពីអតីតប្រធានគណៈបកសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីបានប្រកាសអំពីជំហររបស់គណៈបកប្រឆាំងក្នុងការចងចរចាដើម្បីរកដំណោះស្រាយសមស្របមួយឲ្យបានឆាប់ឆាប់ជៀសវាងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងការទូតកាន់តែច្រើនពីសំណាក់អន្តរជាតិទោះជាយ៉ាងនេះក្តីលោកសំរងស៊ីដាក់លក្ខខណ្ឌនៃការចរចានេះថាត្រូវតែធ្វើឡើងដោយមានអន្តរជាតិជាសាក្សីលោកសំរងស៊ីសរសេរនៅក្នុងបណ្ដាញសង្គម Facebook របស់លោកនៅថ្ងៃទី4ខែកុម្ភៈថាលោកត្រៀមខ្លួនជានិច្ចជួបសន្ទនាជាមួយរបបលោកហ៊ុនសែនដើម្បីស្វែងរកដំណោះស្រាយមួយដោយសន្តិវិធីចំពោះវិបត្តិដែលមិនដែលមានដូចសពថ្ងៃតែជាដំណោះស្រាយមួយដែលភាគីទាំងពីរអាចទទួលយកបានហើយដែលមានការធានាពីអន្តរជាតិផងដែរអស់លោកឯងវាយតម្លៃសភាពការកម្ពុជាមិនដែលត្រូវទេនៅពេលនេះប្រជាបរតតបទៅនឹងចំណុចពាក់ព័ន្ធទៅនឹងអន្តរាគមពីអន្តរជាតិនេះលោកហ៊ុនសែនរឹតតែក្តៅក្រហាយយ៉ាងខ្លាំងទៅនឹងលោកសំរងស៊ីលោកហ៊ុនសែនបញ្ជាក់ដាច់ណាត់ថាគ្មានទេការចរចាបែបសន្តិភាពទីក្រុងប៉ារីសជាលើកទី2លើសពីនេះទៅទៀតលោកហ៊ុនសែនបានច្រានចោលពាក្យចចាមអារាមដែលថានឹងមានការចរចាណាមួយជាមួយបកប្រឆាំងពេលដែលលោកទៅទស្សនកិច្ចនៅប្រទេសអូស្ត្រាលីក្នុងខែមីនានេះលោកហ៊ុនសែនមិនត្រឹមតែព្រមមានមិនចរចាជាមួយខ្មែរនិងខ្មែរទេសូម្បីតែមានអន្តរជាតិណាស្ម័គ្រចិត្តចង់សម្របសម្រួលរកដំណោះស្រាយក៏មិនបានដែរហើយខ្ញុំសូមប្រាំផ្ញើទៅមិត្តភ័ក្តិបរទេសដែលមានចេតនាណាមួយរៀបចំឲ្យមានការសន្ទនាជាមួយក្រុមគាត់ជាតិនេះខ្ញុំមិននឹងមិនធ្វើទេសូមកុំមកនិយាយជាមួយខ្ញុំហើយខ្ញុំក៏មិនទទួលនៅការសន្ទនាជាមួយជួនបរទេសណាក៏ដោយដែលប៉ុនប៉ងមកធ្វើតែទាញខ្ញុំឲ្យមានការចរចាជាមួយនឹងអាក្រមនេះអាក្រមនេះលោកហ៊ុនសែននៅតែអះអាងដដែលដោយអ្វីដែលលោកធ្លាប់ធ្វើជាហោហែតាំងតែពីរំលាយគណៈបកសង្គ្រោះជាតិបានសម្រេចថាមិនខ្វះទេគណៈបកនយោបាយដតីទៀតដែលអាចចូលរួមប្រគួតប្រជែងជាមួយនឹងគណៈបកកណ្ដាលអំណាចរបស់លោកបានលោកនៅតែមិនភ្លេចលើកយកសារនយោបាយចាស់មានស៊ីអត់សែនមានសែនអត់ស៊ីមកចំអកដាក់លោកសំរងស៊ីដោយចោទជាសំណួរថាតើលោកសំរងស៊ីបានកែឈប់ប្រើសារនេះហើយឬនៅបានជាចង់មកជួបចរចាជាមួយលោកបែបនេះតែទោះជាលោកខំលើករឿងនេះដដែលក៏មិនមែនជាដំណោះស្រាយនោះទេគឺគ្រាន់តែលោកលើកវាជាសារឌឺដងឡងសម្ដីដាក់លោកសំរងស៊ីតែប៉ុណ្ណោះព្រោះលោកអះអាងថាអ្វីយឺតពេលណាស់ទៅហើយឥឡូវទោះបីណែឯងកែក៏វហូពេលដែរបងសុំ5ទៅហួសពេលហើយអូនទោះជាយ៉ាងនេះក្តីអ្នកវិភាអាចក្រេតលោកបណ្ឌិតឡៅម៉ុងហៃមិនភ្ញាក់ផ្អើលទៅនឹងប្រសាសន៍របស់អតីតកម្មាភិបាលខ្មែរក្រហមរូបនេះនោះទេលោកបញ្ជាក់ថាគោលបំណងរបស់លោកហ៊ុនសែនគឺកាត់ក្បាលរំលាយគណៈបកសង្គ្រោះជាតិនិងហេដ្ឋារចនាសម្ព័ន្ធថ្នាក់ដឹកនាំនៃក្បាលម៉ាស៊ីនបកប្រឆាំងទាំងមូលនេះតែម្ដងដូច្នេះច្បាស់ណាស់គណៈបកកណ្ដាលអំណាចមិនចង់ឃើញគណៈបកប្រឆាំងរស់ឡើងវិញមកដណ្ដើមតំណែងនាយករដ្ឋមន្ត្រីដើម្បីដឹកនាំប្រទេសជំនួសរបបសពថ្ងៃនេះនោះឡើយលោកបណ្ឌិតឡាមងហៃយល់ថាគណៈបកប្រឆាំងបង្ហាញឲ្យឃើញជំហរទុនខ្សោយរបស់ខ្លួនទៅវិញទេដែលសុកចិត្តបន្ទន់អេរយាបតទៅសុំជួបចរចាជាមួយបកកណ្ដាលអំណាចដែលបានធ្វើទុកបុកម្នេញមកលើរូបខ្លួនឥតលះហេតុបែបនេះគឺចេះគឺគឺជាឲ្យកម្លាំងក៏ថាបង្រឹងកម្លាំងខាតទៀតតែដល់ដែលសម្ដេចនាយកយើងផ្ទាល់ហើយនឹងក៏គណៈបកវិជិនបាទហើយបើគាត់ទៅដែរស្លោះនៅចិត្តគំនិតនេះមានន័យថាគាត់ទទួលស្គាល់ថាការរលាយការអេដេសហើយមកចរចាជាមួយខាងស្រ្តីរបស់គាត់វិញប៉ុន្តែលោកបណ្ឌិតឡាមងហៃយល់ថាអ្វីវានៅតែមិនទាន់ហួសពេលនៅឡើយនោះដែរព្រោះលោកសង្កេតឃើញថាបរិបត្តិនយោបាយខ្មែរវាប្រែប្រួលមិនទៀងទាត់ជាច្រើនដងរួចមកហើយដែលលោកប្រដូចទៅនឹងចរន្តទន្លេសាបដែលម្ដងហូរទៅទិសមួយនិងម្ដងទៀតហូរបញ្ច្រាស់ត្រឡប់មកវិញនៅក្នុងស្ថានភាពដែលមានសម្ពាធជុំទិសបែបនេះលោកយល់ឃើញថាមិនយូរមិនឆាប់នឹងមានច្រកចេញមួយជាក់ជាមិនខានខ្ញុំបាទឈ្មោះណារ៉េតអាស៊ីសេរីរដ្ឋធានី Washington
បាទលោកនៅនឹងជាទីមេត្រីពីទីក្រុងប៉ារីប្រទេសបារាំងលោកសំរៀងស៊ីនីរាត្រីនេះបានផ្ដល់ប្រតិកម្មរបស់លោកយ៉ាងច្រើនមកកាន់ With You Azizi Saray ហើយខ្ញុំបាទនឹងចាក់ផ្សាយជូននៅប្រតិកម្មរបស់លោកសំរៀងស៊ីនៅចុងកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទលោកនៅនឹងជាទីមេត្រីក្រុមការពារក្តីរបស់លោកប្រធានគណៈបក្សសង្គ្រោះជាតិកឹមសុខានិងប៉ដឹងឧតោចំពោះដីការសម្រេចបន្តឃុំខ្លួនកូនក្តីរបស់ខ្លួនដើម្បីឲ្យសាលាឧតោទាត់ចោលដីការសម្រេចនេះមេធាវីមួយរូបក្នុងចំណោមមេធាវីជាច្រើនរូបរបស់លោកកឹមសុខាគឺអ្នកស្រីមេងសុភារីបានឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី5មីនានេះថាក្រុមមេធាវីជំទាស់ដាច់ខាតចំពោះដីការសម្រេចបន្តឃុំខ្លួននេះដោយហេតុថាដីការសម្រេចនេះធ្វើឡើងដោយក្តីអយុត្តិធម៌បំផុតនិងមិនត្រឹមត្រូវតាមច្បាប់ឡើយចៅក្រមស៊ើបសួរតុលាការក្រុងភ្នំពេញលោកគីរិទ្ធីនិងលោកសៀងសុកប្រារិយអាញារងនៃអัยការអមសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី5ខែមីនានេះបានសាកសួរលោកកឹមសុខានៅពន្ធនាគារត្រពាំងប្លង់ខេត្តត្បូងឃ្មុំហើយបានសម្រេចបន្តឃុំខ្លួនលោកកឹមសុខាចំនួន6ខែបន្តទៀតដោយលើកហេតុផលថាការស៊ើបអង្កេតរយៈពេល6ខែកន្លងទៅនេះមិនទាន់គ្រប់ជ្រុងជ្រោយនៅឡើយហេតុនេះតុលាការត្រូវបន្តឃុំខ្លួនលោកកឹមសុខាដើម្បីស៊ើបអង្កេតបន្តទៀតក៏ប៉ុន្តែក្រុមមេធាវីរបស់លោកកឹមសុខាមិនទទួលយកបានទេចំពោះមូលហេតុនេះអ្នកស្រីមេងសុភារីអះអាងថាលោកកឹមសុខាមិនដែលបានប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌណាមួយដោយការចោទប្រកាន់ឡើយហេតុនេះគ្មានហេតុផលណាមួយរក្សាទុកលោកកឹមសុខាក្នុងមន្ទីរឃុំឃាំងដើម្បីស៊ើបអង្កេតបន្តទេមិនតែប៉ុណ្ណោះអ្នកស្រីអះអាងថាលោកកឹមសុខាមិនរត់ទៅណានោះឡើយប្រសិនបើដោះលែងលោកឲ្យនៅក្រៅឃុំក្រុមមេធាវីក៏បានប្តឹងសុំឲ្យតុលាការដោះលែងលោកកឹមសុខាឲ្យមានសេរីភាពឡើងវិញក៏ប៉ុន្តែសាលាដំបងរាជធានីភ្នំពេញនិងសាលាឧទ្ធរណ៍កន្លងមកធ្លាប់បានសម្រេចបន្តឃុំខ្លួនលោកកឹមសុខាជាបន្តបន្ទាប់ដោយគ្មានស្ដាប់ហេតុផលនិងភ័ស្តុតាងដោះបន្ទុករបស់ក្រុមមេធាវីឡើយបាទលោកនាងជាទីមេត្រីលោកកឹមសុខាត្រូវបានរបបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាប់ឃុំខ្លួនដោយចោទពីបទក្បត់ជាតិអស់រយៈពេល6ខែមកហើយកាលពីលោកនៅមានសេរីភាពលោកកឹមសុខាបានថ្លែងសារមួយចំនួនដល់រិះគន់ទៅលើប្រព័ន្ធយុត្តិធម៌លទ្ធិប្រជាធិបតេយ្យនិងភាពមិនប្រក្រតីមួយចំនួននៅកម្ពុជាសូមអញ្ជើញលោកនាងទស្សនាសម្រងសារនយោបាយនិងការបដិញ្ញារបស់លោកក្នុងការទាមទារឲ្យមានការគោរពលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅកម្ពុជាយុវជនយុវនារីខ្ញុំធ្វើពលិកម្មគ្រប់បែបយ៉ាងខ្ញុំធ្វើពលិកម្មដើម្បីជាតិដើម្បីប្រជាពលរដ្ឋខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាគ្មានជំរឿទេបងប្អូនគ្មានជំរឿអាចទៅសំអង្វរកឲ្យពួកប្រជាការបកគលសិទ្ធិសេរីភាពរបស់យើងទេគ្មានជំរឿដើម្បីសំឲ្យគេជួយកសាងលទ្ធិប្រជាធិបតេយ្យទេយើងរងចាំរាប់ឆ្នាំមកហើយយើងត្រូវកសាងលទ្ធិប្រជាធិបតេយ្យដោយខ្លួនយើងយើងត្រូវការពារសិទ្ធិយើងដោយខ្លួនយើងទាំងអស់គ្នាសមរភូមិទាមទារដើម្បីលទ្ធិប្រជាធិបតេយ្យនេះគឺវាមានភាពតឹងតែងណាស់វាមានការលំបាកណាស់ប៉ុន្តែការលំបាករបស់យើងនេះបើយើងនៅតែព្យាយាមតស៊ូខ្ញុំជឿថាយើងនឹងទទួលបាននៅសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យពិតប្រាកដជាមិនខានបើគ្មានយុត្តិធម៌ទេគ្មានសន្តិភាពគ្មានសេរីភាពនិងគ្មានអភិវឌ្ឍគ្មានអនាគតសម្រាប់យុវជនទេបងប្អូនសម្រាប់ទស្សនៈរបស់ខ្ញុំជាជនដើម្បីមានយុត្តិធម៌គឺមានសន្តិភាពយុត្តិធម៌ពិតគឺមានសន្តិភាពពិតសកម្មភាពនយោបាយសកលឯកការវិវត្តកន្លងមករហូតដល់បច្ចុប្បន្ននេះយើងបានខកខានយល់ដឹងថាដែលមិនអាចមានយុត្តិធម៌ដែលមិនអាចមានសន្តិភាពដោយសារខ្មែរយើងមិនទាន់ជឿទុកចិត្តគ្នាការជឿទុកចិត្តគ្នាគឺជាគ្រឹះដើម្បីឈានទៅដល់ឯកភាពជាតិដើម្បីឲ្យជឿទុកចិត្តគ្នាតើតែឈប់ធ្វើឲ្យភាគីណាមួយឈឺចាប់ហើយឈប់ធ្វើឲ្យអ្នកដតីភ័យខ្លាចរហូតដល់ធ្វើឲ្យខ្លួនឯងភ័យខ្លាចខ្លួនឯងអញ្ចឹងដើម្បីបញ្ចប់ការទុកព្រួយរបស់ខ្លួនផងដើម្បីឲ្យមានសន្តិភាពក្នុងខ្លួនដែលមានអំណាចគ្រប់គ្រងនឹងផង
รวมจะช่วยเพื่ออย่างนั้นเอาเมียนซอนเดียบีทางการเราไปเอาการการจุ่มเวียนเยี่ยมเมียนซอนเดียบีเราเลี้ยงชีเนะนักน้องเราเรียกจอมประกันยึดทองเงินไอ้บ้านเชื่อใจเลือกเรียนเราเลี้ยงประชาชนหนึ่งรอบมาการรวมลบสิทธิมนุษย์กับการเวียนบังปะประกันยึดทองการปราบปรามตลาดการชีอุปกรณ์นโยบายนี่ฮะคือเชื่อมูลหายมวยมัดก่อนนะได้เพื่อไอ้ปากบอลต้องเอาตำนาการและพิษประเชียร์ตำตายสลายภูมิในกัมพูชีกูบกวดมันแม่นกูสตราเวกูบกวดนกกาบชราดนกครองประเทศยืนกันนักปะนากันเลยมันแม่นชีสตราวระบอกนักปะสังกูเชียร์เด็ดมันกันนักปะนู่อาจจะกูบกวดดำไปประกวดเฉยกันนักปะสังกูเชียร์ดันดันตะโยกานักน้อมประเทศเนี่ยนักน้อมได้หรอมันแม้นเนี่ยดักน้อมแต่เธอไอ้เกคลายเต้เนี่ยดักน้อมแต่หล่อคือเนี่ยดักน้อมแต่เธอไอ้เกกรบแม่นแม่นมาบอกใจจำเนี่ยระบายยืมมันแม้นเลือปีอัศรุนุเต้มันแม้นเลือกากรมเรียมกรมไฮนุเต้มันแม้นเลือกาเรืออานุเต้ใจจำเนี่ยระบายยืมคืออัศรัยเธอเลือกโกลกายศเตทออัฐปไตยโกลกานิเตรอดโกลกาประชาธิปไตยนั่งอภิวัตโดยสามัคคีนั่งโดยเจริญเพียบระบอบยืนตายปนอบการต่อสู้ปัญญาจัดบอกย้ำเนี่ยสกจัดรองครัวสกจัดเธอเปรียกรรมครูใบยางเนี่ยคือโดยซากช่องจ้องอัยประเทศกัมพูชีมีแต่ภูมิกัมพูชีนั้นอัมตะช่องอัยปุชซากไม่นั้นอัมตะตัวใบปุชช่องอัยนั้นอัมตะก็แล้วช่องจ้องอัยมีแต่ภูมิกัมพูชีอัมตะจึงให้จมเรื่อยังมีแต่ปีดิหรือมวยยังสกัดรูนูโดยอาจจะถอดโดยการชื่อจับจีเรียงเราหดต่อโกนต่อเจ้ายังกาทึกช่องเกี่ยจีเรียงเราหดกาจะรองกาชิจวนจีเรียงเราหดหรือก็ยังต่อสู้ดำใบสไลเพียบปัญหาช่างโยชมาท้าสไลเพียบนี่ขมิ้นนะดักจึงเปลี่ยนมาเอาอย่างเต้ก็แต่ยังเงือบหลังกาต่อสู้ปัญหาขันทะโกกาบอยยังคือต่อสู้โดยอาหังซาอัตมุตปันอัตมุตได้อยู่นะฮะคือยังอัตมุตได้จะให้ช่อมมันเคาะชัดเต้เบอร์สันนาจีกีจับช่อมตื้อช่อมอัศรีเพียบหายช่อมสลับกระดอยแต่เอาแต่ปัจจัยประกอบมาอยู่มันต่อการต่อสู้ดับใบชันเตะปัจจัยประกอบต่อที่ถึงช่อมสบายชัดนะแต่เบอร์สันนาจีจับช่อมหายช่อมอัศรีเพียบหายช่อมบัดบ้องเอาไว้เอาไว้หายแต่ปัจจัยประกอบยังมันชบกาต่อสู้หรือก็เจ้ายอมเนาะอำเภออยุธยาทั้งจังหวัดจัดบัดนี่คือเชียร์ประสาระบอลลูกกำศข้าลูกทาลูกหนึ่งเคาะจัดนะบัดเส้นเชียร์ประชีพประหลัดขมายเจ้ายอมแต่หนึ่งอำเภออยุธยาทั้งคือให้ในให้บ้านเชียร์ประหลัดขมายออสเตรเลียเนื้อแต่บรรโตอาอังท่าปูกอดก่อนหนึ่งเนื้อแต่ฟื้นปฏิกรรมประชังลูกนิยรัมตรีฮุนแซนตรงตรีทุ่มเชียงมูลในที่กรงสิทธิ์นี้ขณะได้ลูกนิยรัฐมนตรีฮุนแซนหนึ่งเตะโจรวมกับประชุมกัมพูลอาเซียนออสเตรเลียได้หนึ่งประเทศในไทยที่ดับพรำปีหนึ่งไทยที่ดับพรำใบมีนานี่ผู้กอดเลือกลางทาตูใบจิลูกฮุนแซนอ่างทาลูกเมียนมนุษย์มวยจำนวนในรุ่งจำสวากุมลูกได้ก็ปนแต่ผู้รอดจีจราเดียดสำแดงการเหมือนเป็นเจ็ดจำพวกการดังนอมระบบลูกได้ผู้เกจ้าทาลูกคือจะเนี่ยบ่มพลายในที่ประชิดตะปไตในกัมพูชีผู้รัฐขมายเนื้อแต่มันออกเจ็ดจมพูลุคนแซนได้ประกาศถ้าจ้องตามวีไอปัวกอดดอลเตะประสันบาปุรัตขมายออสเตรเลียหินโยกรูปลูกติงมงระบบลูกโยกตัดดอกเจ้าหนุ่มบาดชีบันต่อติดติดนี้ยืงหนึ่งชอบสายตูรซาบเตอร์ปุรัตขมายออสเตรเลียมือรูปคือเนสไรวามาลีนาดำใบสะสัวบัญชีเทศนาระบบเนสไรจมพัวลูกนิยรัมตรีฮุนแซนได้หนึ่งที่ชัวร่วมประชุมในประเทศออสเตรเลียในแปะกันดาคามีนานี้ยืงหนึ่งชอบเนสไรวามาลีนาตามประปอนตูรซาบดิฉันยืงหนึ่งประไฮเจมันบานคือวงแพร่ผู้พองระบบเนี่ยใส่ที่กับปันตายยืนหนึ่งบานหรือสมได้มึงมัดระบบเนี่ยใส่จมพัวกาปัญญาเจริญระบบเนี่ยใส่ขนมกาฟื้นปฏิกรรมนี่บาดซุ่มจมเรียบซุ่มเนี่ยใส่วามาลีนาบาดจ้าจมเรียบซุ่มเราจึงจะบอดจ้า
បាទខ្ញុំសំភារច្រើនណាស់ជាមួយនឹងមេដឹកនាំធ្វើបដកម្មនៅប្រទេសអូស្ត្រាលីនេះមានលោកតាក់មេញហៀងមានលោកពូហុងលីមមានលោកជាយូហុនអីជាដើមក៏ប៉ុន្តែចំពោះអ្នកស្រីផ្ទាល់វិញដែលប្រហែលជានឹងខ្លាយជាបាតកោមើលរូបក្នុងការធ្វើបាតកម្មប្រឆាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះតើមកដល់ពេលនេះហេតុអីក៏នៅតែដាក់ចិត្តប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លាំងមែនខាងខ្ញុំជាពលរដ្ឋខ្មែរម្នាក់ដែលមករស់នៅទឹកដីអូស្ត្រាលីខ្ញុំមានការឈឺចាប់មែនទែននៅពេលដែលឮសម្ដីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ពមៀនវាយពួកខ្ញុំដល់ផ្ទះក្រោយគាត់ថាបើសិនជាពួកយើងដុតទូកទីមោងរបស់គាត់អីចឹងទៅពេលដែលខ្ញុំឮសម្ដីហ្នឹងខ្ញុំមានខ្ញុំមានអារម្មណ៍3កើតឡើងជាមួយគ្នាអារម្មណ៍ទីមួយខឹងគាត់មែនទែនពួកខ្ញុំទាំងពលរដ្ឋខ្មែរនៅអូស្ត្រាលីតាំងពីដើម30ឆ្នាំជាងអ្នកកាសរត់ភៀសខ្លួនមករត់ពីសង្គ្រាមមកគេចមកនៅប្រទេសគេប្រត់ប្រាស់បងប្អូនអត់បាននៅស្រុកទេខ្លួនឯងទៅកំសត់មួយហើយអីដែលកំសត់ស្អីទៅគួរឲ្យខឹងទៀតហ្នឹងហេតុអីក៏នាយករដ្ឋមន្ត្រីរបស់ប្រទេសខ្លួនឯងហ្នឹងតាមចង់វាយពលរដ្ឋខ្លួនឯងដល់ទឹកដីគេទៀតហើយអារម្មណ៍មួយទៀតនេះខ្ញុំមានអារម្មណ៍ថាខ្ញុំខ្មាស់គេមែនទែននៅពេលដែលគាត់ថាគាត់គម្រាមវាយពលរដ្ឋខ្លួនឯងនៅលើទឹកដីរបស់គេតែតំណាងរានិងប្រតិកម្មរបស់ថ្នាក់ដឹកនាំប្រទេសអូស្ត្រាលីនេះគាត់ប្រតិកម្មខ្លាំងខ្លាំងមែនទែនទៅនឹងការគម្រាមកំហែងវាយពលរដ្ឋរបស់ខ្លួនឯងនៅលើទឹកដីរបស់គេហ្នឹងហើយទីពិសេសនៅពេលដែលខ្ញុំទៅធ្វើការមកពាក់បរទេសរបស់ខ្ញុំប្រាប់ថាខ្ញុំឮថានាយករដ្ឋមន្ត្រីរបស់ណែឯងចង់វាយណែដល់ផ្ទះឯងជិះចាក់អត់អញ្ចឹងខ្ញុំខ្មាស់គាត់មែនទែនហើយអារម្មណ៍មួយទៀតនេះខ្ញុំអាណិតនាយករដ្ឋមន្ត្រីខ្មែរខ្ញុំគិតថាគាត់ខំសាងស្នាដៃមកជាង30ឆ្នាំហើយប៉ុន្តែហេតុអីគាត់តែងតែបញ្ចេញអតចរិតបែបខូខើមិនព្រមមិនសល់នៅអ្វីដែលល្អសម្រាប់ក្មេងជំនាន់ក្រោយហើយគាត់តែងតែបញ្ចេញចរិតមកបែបនឹងក្នុងនាមខ្ញុំជាខ្មែរម្នាក់ខ្ញុំពិតជាអាណិតគាត់មែនទែនពីព្រោះយ៉ាងណាក៏ដោយពួកយើងក៏ជាខ្មែរដែរហើយមានអ្នកដឹកនាំបែបនឹងដើរទៅណាពេលគេជួយអញ្ចឹងខ្ញុំមានអារម្មណ៍ខ្មាស់បាទក៏ប៉ុន្តែអ្នកស្រីលីណាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់ដូចជាខំបថយកម្ដៅទៅវិញក្នុងចំណោមបាតកោខ្មែរអូស្ត្រាលីពីម្សិលមួយថ្ងៃនេះលោកមានប្រសាសន៍ថាតាមពិតនឹងគាត់មិនដែលចង់ទៅវាយអ្នកអូស្ត្រាលីដល់ផ្ទះទេអ្វីដែលលោកលើកឡើងនឹងគឺលើកឡើងតាំងពីសម័យការធ្វើបាតកម្មរបស់បាតកោនៃគណៈបក្សសង្គ្រោះជាតិនៅឆ្នាំ2013ទេដែលថាគ្រងនឹងដុតរូបសម្ណាដុតរូបទីមោងរបស់លោកនឹងហើយលោកថាតាមវាយដល់ផ្ទះនឹងតាមវាយតែខ្មែរនៅក្នុងស្រុកទេតើអាចទទួលយកបានទេបើសិនជាលោកខំដោះសារបែបនេះហើយគួរតែជាក់ចិត្តខ្លះដែរទេទោះសម្រាប់ខ្ញុំពាក្យថាតាមវាយនេះខ្ញុំទទួលយកអត់បានទេកំថាដល់វាយមនុស្សវាយសត្វក៏ទទួលយកអត់បានទេក្នុងនាមជាមនុស្សដូចគ្នាហើយក្នុងនាមគាត់ជានាយករដ្ឋមន្ត្រីទៀតគាត់ប្រើភាសាបែបហ្នឹងខ្ញុំគិតថាគ្មានអ្នកណាទទួលយកបានទេឧទាហរណ៍ថាបើសិនជាមានបុគ្គលណាទៅវាយដំគាត់អាហ្នឹងគាត់ក៏គ្មានសិទ្ធិទៅវាយតគេវិញទេគាត់ត្រូវចាប់គេយកទៅប្តឹងត្រូវតែរនតិវិធីប្តឹងតាមផ្លូវច្បាប់អីចឹងទៅប៉ុន្តែគាត់គ្មានសិទ្ធិគម្រាមវាយមនុស្សដល់ផ្ទះឬក៏វិជាប្រវត្តិមិនថាខ្មែរនៅអូស្ត្រាលីខ្មែរនៅក្នុងស្រុកទេគឺខ្ញុំទទួលយកអត់បានហើយសម្រាប់ខ្ញុំទទួលយកអត់បានហើយខ្ញុំក៏ជឿជាក់ថាវិជាប្រវត្តិទាំងអស់គឺទទួលយកអត់បានដូចគ្នាបាទក៏ប៉ុន្តែអ្នកស្រីបានជ្រាបហើយស្ត្រីម្នាក់ឈ្មោះសំសុខាគ្រាន់តែយកស្បែកជើងនឹងគប់រូបលោកហើយនឹងគប់រូបលោកហេងសំរិននឹងហើយបន្ទាប់មកទៀតបានភៀសខ្លួនទៅដល់ថៃហើយនឹងត្រូវក៏ចាប់បញ្ជូនយកមកដាក់ពន្ធនាគារវិញដែរនឹងគ្រាន់តែគប់រូបនឹងផងចុះទម្រាំនឹងធ្វើរូបទិញមោងហើយដុតទៅទៀតអ្នកស្រីបារម្ភពីសុវត្ថិភាពទេនៅពេលដែលមានការគំរាមហើយទៅវាយដល់ផ្ទះនឹងអាចខ្លាចចារកម្មរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងទៅដល់ប្រទេសអូស្ត្រាលីហើយធ្វើបាបធ្វើកម្មអីដែរទេគួរភ័យដែរទេនៅពេលដែលធ្លាប់ឃើញថាគ្រាន់តែគប់រូបនឹងក៏ចាប់ដាក់គុករួចទៅហើយបញ្ជូនពីប្រទេសមកហើយឆ្លើយថាមិនភ័យគឺដូចជាចម្លែកឆ្លើយថាមិនខ្លាចក៏ដូចជាចម្លែកប៉ុន្តែជាទូទៅមនុស្សយើងមានឆន្ទៈក្នុងការគិតមានឆន្ទៈក្នុងការធ្វើ
មែនមានន័យថាមិនខ្លាចទេប៉ុន្តែបើមិនខ្លាចបើខ្លាចហើយមិនធ្វើតើឲ្យអ្នកណានឹងធ្វើពីព្រោះយើងមានសិទ្ធិរបស់យើងរៀងខ្លួនក្នុងការធ្វើគាត់គម្រាមមានពីរឿងរបស់គាត់ប៉ុន្តែសម្រាប់ខ្ញុំមិនដែររញរាមិនដែររៀថយក្នុងការអ្វីដែលយើងបានដាក់ចិត្តថានឹងធ្វើឯងពីព្រោះវាជាចិត្តរបស់យើងគ្រាន់តែយើងទៅធ្វើបាតកម្មទៀមទីឲ្យដោះលែងលោកកឹមសុខាទៀមទីឲ្យដោះលែងអ្នកទស្សនយោបាយទៀមទីឲ្យគណៈបក្សសង្គ្រោះជាតិរួមឡើងវិញទៀមទីឲ្យមានការបោះឆ្នោតមានតម្លាភាពទៀមទីឲ្យដោះស្រាយបញ្ហាដំណោះដីធ្លីទៀមទីឲ្យផ្ដល់សិទ្ធិសេរីភាពដល់អ្នកសារព័ត៌មានវាជាសិទ្ធិរបស់ពួកខ្ញុំដូច្នេះពួកខ្ញុំមិនដែលខ្ញុំក្នុងនាមខ្ញុំជាប្រដ្ឋខ្មែរម្នាក់នៅនេះពួកខ្ញុំមិនដែលខ្ញុំមិនដែលរៀថយក្នុងឬក៏ខ្លាចពាក្យគម្រាមកំហែងរបស់គាត់ទេសូមផ្ដាំទៅគាត់ផងថាគ្មានអ្នកណាម្នាក់មានជីវិតអមតៈឯងអញ្ចឹងត្រូវរស់នៅដើម្បីជាតិខ្លួនឯងរស់នៅដើម្បីមានភាពថ្លៃថ្នូរក្នុងនាមជាតិសាសន៍ខ្មែរដូចគ្នាផងអ្នកស្រីវ៉ាលីណាមានទទួលអារម្មណ៍ថាកំពុងចាញ់បោកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេគាត់ថាគាត់គ្រាន់តែបញ្យុះបន្តិចធ្វើតាមគាត់វាមិនមែនជារឿងចាញ់បោកចាញ់បោកទេប៉ុន្តែវាជាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិខ្ញុំគាត់ថាបើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ទៅមើលពីរបៀបតស៊ូមតិគេអាចធ្វើកម្មវិធីច្រើនណាដល់ពីម៉ោងឬក៏ធ្វើស្អីផ្សេងៗមានច្រើននៅក្នុងកម្មវិធីការតស៊ូមតិគ្រប់ប្រទេសដាច់ការទាំងអស់ដែលគេដែលជាប្រក្រតីឯងគេតវ៉ាហ្នឹងណាអញ្ចឹងខ្ញុំមិនមែនជាការចាញ់បោកឬក៏អីប៉ុន្តែយើងចង់បញ្ចេញមតិយើងចង់បញ្ចេញអ្វីដែលយើងមានសិទ្ធិទៅធ្វើទៅឆ្លើយតបទៅគាត់វិញមិនមែនជាការចាញ់បោកទេជាមិនដែលសោកស្ដាយនៅអ្វីដែលបានធ្វើកន្លងមកឯងបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាមកុំឲ្យដុតរូបលោកនាំគ្នាដុតឥឡូវនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាឥឡូវឲ្យដុតទៅហើយបើចង់ឲ្យលោកវិនិច្ឆ័យដោយដែលបាតកោអ្នកដែលស្អប់គាត់ចង់មែននោះគឺថាទាល់តែនាំគ្នាទៅដុតរូបទៅបំផ្លាញរូបនាគដែលនៅតាមវត្តនានានឹងពីព្រោះដួងកែវរបស់លោកដែលកើតនៅឆ្នាំរោងនោះវាផ្សារភ្ជាប់ទៅនឹងសត្វនាគតើនឹងមានវិធានការណាមួយធ្វើតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅបំផ្លាញរូបនាគនៅតាមវត្តអីទេមានពេលវេលាទៅធ្វើអីតាមដែលគាត់ថាទេប៉ុន្តែការដែលយើងដុតរូបទីមងដុតអីរូបគាត់ឲ្យយើងបញ្ជាក់ថាយើងអត់ពេញចិត្តគាត់យើងអត់ពេញចិត្តទៅកម្មវិធីគាត់ប៉ុន្តែលោកនឹងណែនាំទៅអីវាគាត់ខ្មែរផងហ្នឹងគាត់ឲ្យហេតុអីយើងត្រូវទៅដុតនេះហ្នឹងវាអត់វាអត់ស្ដាប់ទៅវាអត់ព្រោះស្ដាប់ទៅវាដូចជាអត់មាននៃខ្លឹមសារអីត្រូវទៅធ្វើតាមគាត់ផងបាទអ្នកស្រីលើកចំណុច3ដែលអ្នកស្រីថាមានគឺថាទី1គឺកំសត់ខ្លួនណាស់ដែលមករស់នៅស្រុកគេមករស់នៅកដោចកដែងហើយមានគេតាមវាដល់ផ្ទះចំណុចទី2ថាខ្មាស់ណាស់សហការីធ្វើការអីជាដើមឬសូគេនិយាយថានាយករដ្ឋមន្ត្រីតាមវាដល់ផ្ទះចំណុចទី3ថាគឺអនិច្ចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនណាសំណួររបស់ខ្ញុំទៅវិញហើយចុះបើសិនជាអនិច្ចលោកនាយករដ្ឋមន្ត្រីហើយបើសិនជាខ្មាស់គេហេតុអីក៏មិនរកវិធីផ្សេងទៀតទៅបើខ្មាស់គេហើយបើអនិច្ចគាត់ទេខំដុតរូបទិញមងរបស់លោកហើយខំធ្វើបាតកម្មដើម្បីឲ្យផ្អើលពេញណាពេញណីនោះមិនកាន់តែខ្មាស់គេទេតែយើងធ្វើបាតកម្មនេះយើងចង់ប្រាប់គាត់ថាអ្វីដែលយើងចង់បានហើយចង់ប្រាប់គាត់ថាធ្វើអីដែលយើងចង់ឲ្យគាត់ហ្នឹងដោះស្រាយនៅអ្វីដែលយើងចង់បានមកពីព្រោះកន្លងមកខ្ញុំឃើញគាត់មិនដែលនិយាយអីល្អមិនដែលធ្វើតាមវិជ្ជាប្រវត្តិអីផងហ្នឹងពីព្រោះសិលឹកឆ្នោតដែលវិជ្ជាប្រវត្តិរបស់ឲ្យជាង3លានអ្នកឲ្យគណៈបក្សសង្គ្រោះជាតិរបស់ឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិធ្វើជាមេឃុំចៅសង្កាត់អីហ្នឹងគាត់រំលាយចោលស្រាប់តែចិត្តគាត់ហ្នឹងអញ្ចឹងយើងមានវិធីណាទៅការបោះឆ្នោតបោះហើយក៏រំលាយចោលវាតាមចិត្តរបស់គាត់ហើយចឹងទៅយើងមានទៅធ្វើបាតកម្មហើយបាតកម្មរបស់យើងមានតែទៀមទាដូចដែលយើងចង់បានហ្នឹងឯងយើងទៀមទាអត់ដោះលែងនៅក្រុមសុខាយើងទៀមទាអត់ដោះលែងអ្នកទុនយោបាយយើងទៀមទាឲ្យគណៈបក្សសង្គ្រោះជាតិនោះឡើងវិញហើយយើងទៀមទាឲ្យមានការបោះឆ្នោតដោយយុត្តិធម៌យើងទៀមទាបញ្ហាច្រើនដែលយើងទៀមទាហ្នឹងវាសុទ្ធតែជារឿងដែលយើងចង់បានបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់មានប្រសាសន៍បែបនេះអ្នកស្រីវ៉ាម៉ាលីណា
គាត់ថានេះជាសម្ដីតាមពិតខ្ញុំធ្លាប់លើកម្ដងរួចមកហើយប៉ុន្តែសម្ដីនេះអាចគ្រូតគ្រៀនបន្តិចប៉ុន្តែគ្រាន់តែខ្ញុំដកស្រង់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេលោកធ្លាប់មានប្រសាសន៍ពីម្សិលមិញម្សិលមួយថ្ងៃនេះថាបើសិនជាមិនចង់ឲ្យអញទៅអញកាន់តែទៅបើសិនជាចង់ឲ្យអញចុះពីតំណែងអញកាន់តែចុះពីតំណែងដូច្នេះអកសកម្មភាពកន្លងមកដែលចង់ឲ្យមានការដោះលែងលោកកឹមសុខាហើយអ្វីដែលធ្វើយុទ្ធសាស្ត្ររបស់អ្នកគាំទ្រអ្នកស្រឡាញ់ប្រជាធិបតេយ្យអ្នកចង់ឲ្យមានការដោះលែងលោកកឹមសុខាកន្លងមកនេះធ្វើចុះធ្វើឡើងទៅថ្ងៃនេះគឺតុលាការសម្រេចបន្តឃុំខ្លួន6ខែទៀតអាចថាអ្វីដែលកំពុងតែធ្វើនេះបរាជ័យទេយុទ្ធសាស្ត្រធ្វើកន្លងមកនេះគួរដូចយុទ្ធសាស្ត្រណាតិចជាងនឹងដែរទេខ្ញុំមិនដែរខ្ញុំមិនដែរគិតថានឹងមានយុទ្ធសាស្ត្រជាក់ឬក៏ក្តៅអីទេប៉ុន្តែអ្វីដែលយើងធ្វើយើងធ្វើបែបចំហយើងមិនដែរមានកលល្បិចអីដូចគាត់ម្ដងគាត់នឹកឃើញធ្វើអញ្ចេះម្ដងគាត់នឹកឃើញធ្វើអញ្ចេះតាមតែអារម្មណ៍របស់គាត់ប៉ុន្តែយើងធ្វើមានគោលការណ៍របស់យើងអ្វីដែលយើងចង់បានអ្វីដែលយើងទាមទារយើងតែងតែផ្សព្វផ្សាយយើងតែងតែសុំយើងតែងតែសរសេរនៅតាមប្រព័ន្ធ Facebook យើងតែងតែធ្វើនៅគ្រប់កម្មវិធីទាំងអស់អ្វីដែលយើងទាមទារយើងមានគោលការណ៍របស់យើងជាក់លាក់យើងអត់ចេះតែធ្វើយើងអត់ចេះតែធ្វើប៉ាត់ណាប៉ាត់អីហើយយើងក៏អត់ចេះតែនិយាយតាមគាត់នឹកឃើញថ្ងៃនេះនិយាយផ្សេងស្អែកនិយាយផ្សេងយើងអត់ចេះធ្វើដូចគាត់ផងដូច្នេះយើងធ្វើតាមគោលការណ៍យើងធ្វើតាមអ្វីដែលយើងទាមទារកន្លងមកយើងមិនដែរផ្លាស់ប្ដូរទេបាទអរគុណលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតើទោះជាយ៉ាងណាក៏ដោយចុះក៏លោកនឹងមកចូលរួមប្រជុំនៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីនឹងដែរហើយទុកជាលោកល្វលយ៉ាងណាក៏ដោយចុះលោកក៏នឹងព្យាយាមជួបជាមួយនឹងអ្នកគាំទ្ររបស់លោកដែលលោកមានប្រសាសន៍ថាមានចំនួនជាង1000អ្នកឯណោះហើយលោកក៏នឹងចំណាយពេលវេលាក្នុងការថត selfie ជាមួយនឹងអ្នកគាំទ្ររបស់លោកដែរតើចំពោះបាតកោវិញអ្នកដែលប្រឆាំងនឹងលោកវិញលោកថាជាទូទៅមានប្រហែលម្ដុំ 5% អីទេតើមកដល់ពេលនេះអ្នកដែលចូលរួមបាតកម្មប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងប៉ាន់ស្មានមើលទៅនឹងប្រមាណអ្នកដែរអាចបានចំនួនប្រមាណអ្នកដែរពាក់កណ្ដាលដែរទេឬមួយក៏ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ថាអ្នកដែលស្អប់លោកនឹងមានប្រមាណជា 5% ទេគឺទៅពួកយើងមិនដែរយកគ្នាយើងទៅបដូចនឹងគ្នារបស់គាត់ទេពីព្រោះពួកយើងមានឆន្ទៈរបស់ពួកយើងទៅចំណាយពេលវេលាខ្លួនឯងពួកយើងចំណាយថវិកាផ្ទាល់ខ្លួនទាំងទៅដោយឆន្ទៈរបស់យើងដូច្នេះការចូលរួមប្រមាណអ្នកពេលថ្ងៃហ្នឹងទើបយើងដឹងយើងមិនដែរប្រកាសអួតស្អីក្អាងថាអូយើងមានមនុស្សប្រមាណ1000អ្នកឯងប៉ុន្តែសូមចាំថាអ្នកដែលទៅធ្វើបាតកម្មទទួលគាត់ពួកខ្ញុំនេះទៅដោយឆន្ទៈដូច្នេះទៅប្រមាណប៉ុណ្ណឹងមិនមានអ្នកណាមកជួយដោយខាងគ្នាគាត់នោះទេមិនមានទៅប្រខិតប្រខំជាប្រវត្តិណាទេមានតែខាត់ថាឲ្យយើងទៅពីរដ្ឋទៅទីណែបងដូចតែយើងប្រហែលជាយកតែមួយឡាឬក៏ពីរឡានទេដូច្នេះលើសពួកគាត់សុខចិត្តជិះយន្តហោះទៅខ្លួនឯងពួកគាត់សុខចិត្តជិះឡានទៅខ្លួនឯងវាជាឆន្ទៈពុតប្រកបរបស់ពួកយើងដូច្នេះពួកយើងមិនខ្វល់ពីចំនួនមនុស្សថាតើខាងណាតិចជាងឬខាងណាច្រើនជាងអត់ដែរខ្វល់ទេសំខាន់ថាយើងទៅដល់ឆន្ទៈរបស់យើងបាទអ្នកក្រុមបាតកោយើងគឺបែបហ្នឹងចា៎បាទហើយមកទល់នឹងពេលនេះតើសម្រេចឬនៅថានឹងធ្វើបាតកម្មប្រឆាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងនៅទីតាំងណាហើយថ្ងៃណាអ្នកស្រីវ៉ាម៉ាលីណាអាចជម្រាបបានទេអឺការចេញដំណើរពីទីក្រុងមែលប៊នពីទីក្រុងអដាលេដពីរដ្ឋឃ្វីនស្លែនគឺយើងចេញនៅថ្ងៃទី16ថ្ងៃសុក្រពេលល្ងាចហើយយើងជួបជុំគ្នានៅក្រុងស៊ីដនីនៅថ្ងៃទី17ហើយយើងជួបជុំគ្នានៅកន្លែងបាតកម្មនោះនៅថ្ងៃទី17ដែរនៅម៉ោង11ហើយយើងនឹងជម្រាបកន្លែងទីតាំងនៅពេលក្រោយប៉ុន្តែដែលថ្ងៃចេញដំណើរទៅប្រកបពីទីក្រុងមែលប៊នគឺយើងចេញពីវត្តព្រះរៀងស្អីហើយវត្តធំហ្នឹងគឺយើងជុំគ្នានៅម៉ោង7ល្ងាចហើយយើងចេញដំណើរនៅម៉ោង8យប់ចា៎បាទអរគុណអ្នកស្រីវ៉ាមីម៉ាលីណាដែលបានផ្ដល់បទសម្ភាសរបស់បដល់អាស៊ីសេរីនេះឱកាសនេះហើយយប់ត្រៀតណាស់ទៅហើយសូមឲ្យមានសុបិនល្អហើយឲ្យគេងបានលក់ស្រុកស្រួលបួលនារីត្រីនេះបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាទៅត្រឹមនេះបាទអរគុណចាអរគុណចាបាទចាជម្រាបលា
បលូននាងជាទីមេត្រីមន្ត្រីខុទ្ទកាល័យប្រចាំការរបស់លោកហ៊ុនសែនបានបដិសេធមិនទទួលយកញាតិនៃក្រុមគ្រួសាររបស់អ្នកស្រីទេវនីនិងពលរដ្ឋតំបន់បឹងកក់ដែលស្នើសុំអន្តរាគមន៍ឲ្យមានការដោះលែងអ្នកស្រីទេវនីសកម្មជនដីធ្លីតំបន់បឹងកក់លោកច័ន្ទពុទ្ធិស័កអះអាងថាមន្ត្រីខុទ្ទកាល័យរបស់លោកហ៊ុនសែនលោកគង់ចម្រើនបញ្ជាក់ថាដើម្បីឲ្យញាតិនោះត្រឹមត្រូវតាមកិច្ចការរដ្ឋបាលលុះត្រាតែសាច់ញាតិរបស់អ្នកស្រីទេវនីភ្ជាប់សាលក្រមស្ថាពររបស់តុលាការកំពូលក្នុងញាត់នោះជាមួយផងលោកច័ន្ទពុទ្ធិស័កអះអាងថាគូលបំណងរបស់សាច់ញាតិអ្នកស្រីទេវនីនិងអ្នកភូមិបង្កក់ទៅដាក់ញាត់នៅខុទ្ទកាល័យលោកហ៊ុនសែននៅព្រឹកថ្ងៃទី5មីនាដើម្បីស្នើសុំឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអន្តរាគមន៍ដោះលែងតំណែងរបស់ពួកគេក្នុងទិវាសិទ្ធិនារីអន្តរជាតិអ្នកស្រីទេវនីត្រូវបានអាជ្ញាធរចោទប្រកាន់ពីបទបង្ករបួសស្នាមទៅលើក្រុមសន្តិសុខខណ្ឌដូនពេញជាបរិសុទ្ធចំនួន2នាក់នៅម្ដុំវិមានឯករាជ្យមុខភូមិគ្រឹះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតុលាការកំពូលកាលពីថ្ងៃទី7ខែកុម្ភៈបានបើកសវនាការនិងប្រកាសសម្រេចដំកល់សាលក្រមតុលាការថ្នាក់ក្រោមដោយផ្ដន់ទោសអ្នកស្រីទេវនីឲ្យជាប់ពន្ធនាគារ2ឆ្នាំកន្លះដដែលតាក់ទិននឹងករណីបង្ករបួសស្នាមលើក្រមសន្តិសុខខណ្ឌដូនពេញនៅក្បែរវិមានឯករាជ្យជិតភូមិគ្រឹះលោកនាយករដ្ឋមន្ត្រីកាលពីខែមីនាឆ្នាំ2013មន្ត្រីរបស់អ្នកស្រីទេវនីគឺអ្នកស្រីស៊ីហៀបបានប្រាប់ក្រុមអ្នកសារព័ត៌មានទាំងទឹកភ្នែកថាពេលនេះគ្រួសារគាត់កំពុងជួបផលលំបាកខ្លាំងដោយសារពួកគាត់និងកូនកូនរបស់អ្នកស្រីទេវនីកំពុងមានជំងឺប្រចាំកាយគ្មានអ្នកមើលថែបើទោះជាមន្ត្រីខុទ្ទកាល័យមិនព្រមទទួលយកញាត់នោះក៏ដោយអ្នកស្រីស៊ីហៀបអំពាវនាវឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអន្តរាគមន៍ដោះលែងកូនអ្នកស្រីគាត់ឲ្យមានសេរីភាពវិញនៅថ្ងៃសិទ្ធិនារីអន្តរជាតិ8មីនាខាងមុខនេះបលូននាងជាទីមិត្តរីកម្មកកម្មការនីបំរើការងារនៅរោងចក្រខូសិកក្នុងសង្កាត់ទួលសង្កែខណ្ឌរិស័យកែវរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី5មីនានេះបានប្រមូលផ្ដុំគ្នាដាក់ញត្តិនៅខុទ្ទកាល័យលោកហ៊ុនសែនក្រោមដើមពោធិ៍មុខវត្តបទុមវដីដើម្បីសុំអន្តរាគមន៍ដោះស្រាយសំណងក្រោយរោងចក្របានបិទទ្វារដោយសារត្រូវកែរត់ចោលរយៈពេល2ឆ្នាំហើយដោយអត់បើកប្រាក់ឈ្នួលចុងក្រោយនិងប្រាក់អត្ថប្រយោជន៍ផ្សេងៗឲ្យកម្មករនោះការស្នើសុំរបស់គណៈកម្មការកម្មការនីទាំងនេះធ្វើឡើងក្រោយពេលដែលពួកគេបានទទួលព័ត៌មានថាលោកហ៊ុនសែនបានផ្ដល់ប្រាក់បូរេប្រទានមួយចំនួនដល់គណៈកម្មការណាដែលថាកែរោងចក្ររត់ចោលគណៈកម្មការហើយមិនព្រមបើកប្រាក់និងទូទាត់ប្រាក់អត្ថប្រយោជន៍ឲ្យគណៈកម្មការគណៈកម្មការនីម្នាក់ឈ្មោះអ្នកស្រីហ៊ុនសេងហ៊ុនអះអាងថាថៅកែរោងចក្រ Cosic Garment បានបិទទ្វាររោងចក្ររត់ចោលកម្មករតាំងពីខែកញ្ញាឆ្នាំ2016មកម្លេះដោយគ្មានផ្ដល់សំណងអ្វីទាំងអស់ដល់ក្រុមកម្មករក្នុងញត្តិរបស់កម្មករឲ្យដឹងថារោងចក្រ Cosic Garment មានកម្មករប្រមាណ98នាក់ហើយក្រុមហ៊ុនជំពាក់លុយកម្មករជាង91,200ដុល្លារមន្ត្រីខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកគង់ចម្រើនបានទទួលយកញាត់ពីក្រុមកម្មករនិងបានសន្យាថាលោកនឹងបញ្ជូនញាត់នេះបន្តទៅក្រសួងការងារឲ្យដោះស្រាយកាលពីខែកុម្ភៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាផ្ទាល់មកទៅក្រសួងពាក់ព័ន្ធឲ្យចុះដោះស្រាយបញ្ហាក្រុមកម្មករជាបន្ទាន់បន្ទាប់ពីថៅកែរោងចក្រកាត់ដេរនានារត់ចោលដោយលោកបានប្រកាសថាផ្ដល់ថវិកាបូរេប្រទានរបស់រដ្ឋចំនួន4លានដុល្លារទៅកម្មករដើម្បីទូទាត់សំណងកាលពីថ្ងៃទី1មីនាក្រសួងការងារក៏បានប្រកាសយកថវិការដ្ឋទាំងនោះទៅដោះស្រាយសំណងជូនគណៈកម្មការបម្រើការងារនៅរោងចក្រចំនួន9ដែលមានគណៈកម្មការជាង4000នាក់ដែលត្រូវកែបានបិទទ្វាររោងចក្រឲ្យរត់ចោលបលូននេះពេលនេះកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាក់ក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសបិទច្រកចរចាជាមួយថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដែលលោកបានរំលាយបានសម្រេចមកលោកសំរងស៊ីមានប្រតិកម្មខ្លាំងខ្លាំងរហូតទាមទារឲ្យលោកហ៊ុនសែនចុះចេញពីតំណែងទើបមានដំណោះស្រាយបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់បទទស្សនាបទសម្ភាសន៍ដែលខ្ញុំបាទបានធ្វើជាមួយលោកសំរងស៊ីនៅក្នុងការផ្សាយវិទ្យុអាស៊ីសេរីមុនបន្តិចដូចតទៅខ្ញុំបាទសូមជម្រាបសួរអាដាមសំរងស៊ីបាទជម្រាបសួរ
សួរបាទបាទលោកសំរៀងស៊ីខ្ញុំចង់ចាប់ផ្ដើមពីសេចក្តីបញ្ចប់មិញនេះរបស់អ្នកវិភាគនយោបាយម្នាក់នៅប្រទេសកម្ពុជាថាមិនយូរមិនឆាប់ទេអាចនឹងមានដំណោះស្រាយថ្មីទៅបាត់តែពេលនេះហាក់ដូចជាភាគីពីខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកែកយ៉ាងដាច់ណាត់ក៏ដោយចុះតែចំពោះលោកសំរៀងស៊ីវិញលោកមានទស្សនៈបែបណាដែរបាទខ្ញុំយល់ឃើញថាលោកហ៊ុនសែនត្រូវតែចរចាថ្ងៃណាមួយជៀសមិនផុតទេពីព្រោះសម្រាប់គាត់មានលទ្ធភាពតែពីរឬមួយចោះចេញពីតំណែងដោយស្ម័គ្រចិត្តឬមួយចោះចេញពីតំណែងដោយគេបង្ខំអញ្ចឹងជឿមិនផុតទេទាន់ឥឡូវស្ថានភាពអាចអំណោយផលឲ្យមានការចរចាឲ្យលោកហ៊ុនសែនចោះចេញពីតំណែងដោយស្ម័គ្រចិត្តតែបើគាត់មិនព្រមគាត់នៅតែអូសបន្លាយស្ថានភាពនឹងប្រែប្រួលហើយនឹងបង្ខំឲ្យគាត់ចោះចេញពីតំណែងទោះជាគាត់មិនចង់គាត់ចង់ក្រាញទៀតតែមិនអាចធ្វើទៅបានទេលោកសំរៀងស៊ីតើមានកត្តាណាខ្លះដែលលោកហ៊ានបកស្រាយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្មានជំរឿសអ្វីក្រៅតែពីការចរចាឬមួយក្រៅតែពីការចោះចេញពីតំណែងនឹងនៅពេលដែលលោកបានរំលាយគណៈបកប្រឆាំងរបស់លោកបានរួចជាស្ថាពរបិទស្ថាប័នព័ត៌មានឯករាជ្យនិងបានជាស្ថាពរហើយបំបិទមាត់សង្គមស៊ីវិលខ្លះដែលយើងទូរស័ព្ទបែបណាក៏ដោយក៏លោកនៅតែមិនហ៊ាននិយាយដែរនៅពេលនេះក្នុងករណីដែលលោកហាក់ដូចជាមើលទៅគ្រប់ដណ្ដប់បានគ្រប់ស្ថាប័នរួចអស់ហើយហើយចាប់ផ្ដើមយកចិត្តទៅលើពួកកម្មករកាត់ដេររោងចក្រហើយហាក់ដូចជាអ្វីក៏ដោយចុះហាក់ដូចជាលោកនៅត្រួតពិនិត្យបានសពគ្រប់រួចទៅហើយហេតុអីបានជាលោកមានយោបល់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្មានជំរឿសនោះប្អ្អីលើកតាណាខ្លះដែលថាគ្មានជំរឿសបាទកតា2កតាប្រជារាស្ត្រខ្មែរហើយកតាសហគមន៍អន្តរជាតិដោយសារតែគាត់ធ្វើជ្រុលហួសហេតុធ្វើអាក្រក់ធ្វើប្រេងផ្សៃតែមិនដែលមានទេពីមុនគាត់ទើបតែប្រព្រឹត្តអំពើប្រេងផ្សៃហួសហេតុទាំងអស់ហ្នឹងបានធ្វើឲ្យប្រជារាស្ត្រខ្មែរកាន់តែធុញទ្រាន់នឹងគាត់កាន់តែស្អប់គាត់កាន់តែចង់ឲ្យមានការផ្លាស់ប្ដូរកាលមុនកាលបោះឆ្នោត2013យើងបាននិយាយថាពជាបរដ្ឋពាក់កដាលនគរដែលចង់ឲ្យលោកហ៊ុនសែនចុះចេញពីតំណែងតែឥឡូវមិនមែនពាក់កដាលនគរទេគឺនគរទាំងមូលដែលចង់ឲ្យលោកហ៊ុនសែនចុះចេញពីតំណែងពីព្រោះគាត់ធ្វើអ្វីចុងក្រោយនេះគឺពជារាស្ត្រខ្មែរមិនអាចទទួលយកបានទេគាត់ធ្វើបាបរាជគាត់បំផ្លាញជាតិគាត់លក់ទឹកលក់ដីលក់ព្រៃលក់ខ្ទេចលក់ខ្ទីហើយរាជវេទនីរាជខ្មែរឥឡូវនេះរងគ្រោះយ៉ាងធ្ងន់ធ្ងរជាទីបំផុតគ្មានអ្នកណាចង់ឲ្យគាត់នៅកាន់អំណាចបែបនេះគាត់ជាជនអូក្រិដ្ឋជាជនក្បត់ជាតិជាជនបំផ្លាញជាតិខ្មែរទាំងអស់ចង់ឲ្យគាត់ចុះចេញពីតំណែងបើមានសិទ្ធិសេរីភាពនិយាយតាមយោបល់ពិតប្រាកដរបស់ម្នាក់ម្នាក់ខ្មែរម្នាក់ម្នាក់ហើយបើមានសិទ្ធិបោះឆ្នោតដោយសេរីដោយយុត្តិធម៌នឹងកត្តាទី1គឺប្រជារាស្ត្រខ្មែរកត្តាទី2គឺសហគមន៍អន្តរជាតិគាត់ប្រព្រឹត្តអំពើប្រេយផ្សៃជាទីបំផុតគេយល់ឃើញថាគាត់ជាមនុស្សកំសាកគាត់មិនមែនជាមនុស្សខ្លាំងទេបើមនុស្សខ្លាំងគឺហ៊ានតទល់ជាមួយគូប្រកួតតទល់ការតាមរយៈការបោះឆ្នោតត្រឹមត្រូវបោះឆ្នោតដែលមានគូប្រកួតចូលរួមប្រកួតស្មើភាពគ្នាតែផ្ទុយទៅវិញគាត់កំចាត់គូប្រកួតគាត់រំលាយគណៈបក្សសង្គ្រោះជាតិគាត់បិទវិឈូបិទសារព័ត៌មានគាត់ដេញអង្គការក្រៅរដ្ឋាភិបាលអង្គការអន្តរជាតិដូចជា NDI ហើយគាត់រៀបចំឆាកល្ខោនមួយជាការបោះឆ្នោតលេងសើចដែលគ្មាននរណាទទួលស្គាល់ទេដូច្នេះពិភពលោកទាំងមូលនឹងកាត់កាល់គាត់គឺគេមិនអាចរាប់អានបានទេជនប្រជាជនប្រៃផ្សៃជនកំសាកដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជា
បាទលោកសំរងស៊ីមានប្រសាសន៍ថាប្រជាពលរដ្ឋខ្មែរមិនពេញចិត្តនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពេញនគរក៏ប៉ុន្តែទន្ទឹមនឹងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់ដូចជាមានមោទនភាពណាស់លោកថាលោកទៅទីណាក៏ដោយប្រជាពលរដ្ឋរត់អោបគាត់ហើយសុំថតជាមួយគាត់ដែលគេប្រើភាសាអង់គ្លេសថា selfie សុំថតរូបជាមួយគាត់ហើយថ្មីថ្មីនេះគាត់មានប្រសាសន៍ថានៅពេលដែលគាត់អញ្ជើញទៅប្រទេសអូស្ត្រាលីគ្មានពេលណាចរចាជាមួយអ្នកណាទាំងអស់ប៉ុន្តែគាត់នឹងចំណាយពេល selfie ថតជាមួយនឹងប្រជាពលរដ្ឋតើអ្វីដែលហើយយើងក៏បានឃើញគ្រប់គ្នាលោកទៅតាណាក៏ដោយចុះប្រជាពលរដ្ឋនាំគ្នាមករត់អោបលោកសុំថតរូបជាមួយលោកតើនឹងមិនបញ្ជាក់ថាមានមនុស្សនៅតែមានមនុស្សស្រឡាញ់គាំទ្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេនេះជាឆាកល្ខោនសុខសាន្តជន់ផ្ដាច់ការមួយថ្ងៃមុនធ្លាក់ពីតំណែងក៏រៀបចំឆាកល្ខោនបែបនឹងដែរឲ្យគេមកមកចោលឲ្យមកអោបមកថើបមកលិទ្ធជង្គង់ប៉ុន្តែនេះជាឆាកល្ខោនទេគ្មានមាននៃអ្វីទាំងអស់នៃនឹងគឺជំរឿចិត្តនៃប្រជាពលរដ្ឋម្នាក់ម្នាក់ក្នុងបេះដូងក្នុងក្រអៅបេះដូងរបស់ជនជាតិខ្មែរម្នាក់ម្នាក់តើគេយល់យ៉ាងម៉េចតែឥឡូវនេះខ្ញុំដឹងថានៅប្រទេសកម្ពុជាមនុស្សខ្លាចអត់ហ៊ាននិយាយទេពីព្រោះហ៊ានតែនិយាយគេចាប់ដាក់គុកហ៊ានសម្ដែងមតិតាម Facebook ជាដើមគេចាប់ដាក់គុកមិនមែនជាទឹកចិត្តប្រជាពលរដ្ឋដោយស្មោះត្រង់ទុកទឹកចិត្តពិតប្រាកដទេដែលបង្ហាញថាខ្លួនចូលចិត្តលោកហ៊ុនសែននោះដោយសារលោកហ៊ុនសែនដឹងថាគេមិនចូលចិត្តគាត់បានគាត់ត្រូវការឲ្យគេរៀបចំឆាកល្ខោនហើយនៅប្រទេសអូស្ត្រាលីក៏ចឹងដែរគាត់សម្លុតនិស្សិតខ្មែរថាឲ្យទៅទទួលគាត់ហើយមិនមែនតែប្រទេសអូស្ត្រាលីដឹកតាមយន្តហោះពីប្រទេសញូហ្សេឡង់ទីណាប្រទេសណាដែលមានកូនសិស្សខ្មែរដែលទទួលអាហារូបករណ៍អាចបន្តការសិក្សាដោយសាររដ្ឋាភិបាលទីក្រុងភ្នំពេញជាអ្នកជ្រើសរើសគេបានប្រមាននិស្សិតខ្មែរថាបើមិនគ្រប់គ្រងហ៊ុនសែនមិនទៅទទួលហ៊ុនសែនទេគេអាចដាច់អាហាររូបករណ៍នេះជាអំពើកំសាកមួយទៀតដែលសម្លុតគេអត់ចូលចិត្តខ្លួនតែសម្លុតគេឲ្យគេមកទទួលខ្លួនសម្លុតផ្ដាច់អាហាររូបករណ៍ហើយអាចធ្វើឲ្យបងប្អូននិស្សិតកូនក្មួយនិស្សិតទាំងអស់នោះបាត់បង់សិទ្ធិរស់នៅប្រទេសអូស្ត្រាលីប្រទេសញូហ្សេឡង់បានអ្នកទាំងអស់នោះទៅដោយភ័យហើយមិនគ្រប់គ្រាន់ទេលោកហ៊ុនសែនបានផ្ដល់លុយអ្នកមកពីចិត្តមកពីឆ្ងាយគឺរាប់រយដុល្លារចូលដល់ពាន់ដុល្លារម្នាក់តើមិនគិតដល់ប្រជារាស្ត្រខ្មែរប្រជារាស្ត្រដែលកំពុងតែអត់ឃ្លាននៅប្រទេសកម្ពុជាណោះមិនចាំបាច់ទៅទិញទឹកចិត្តឲ្យអ្នកដែលនៅក្រៅប្រទេសឲ្យទៅទទួលគាត់អបអសាទរគាត់ចុះប្រជាពលរដ្ឋដែលគាត់ត្រូវទទួលខុសត្រូវអំពីជីវភាពរស់នៅមិនក៏ប្រឡែងពួកគាត់ចោលមិនក៏បោះបង់ប្រជាពលរដ្ឋទាំងនោះឲ្យនៅក្រវេទនាគ្រាន់តែយកលុយមករៀបចំឆាកល្ខោនដោយខ្លួនសានកំពុងតែធ្វើនេះបាទតកតងនឹងអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាមានអ្នកគាំទ្រច្រើននេះពីម្សិលមិញថ្ងៃនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានរំលឹកអំពីរឿងអ្នកដែលចូលចិត្តលោកតាមបណ្ដាញសង្គម Facebook ដែរលោកមានប្រសាសន៍ថាការដែលគាត់កាន់ជានាយករដ្ឋមន្ត្រីយូរជាងគេសឹងតែយូរជាងគេនៅតំបន់អាស៊ាននេះលោកលើកថាលោកកាន់យូរទីជាងគេទី2បន្ទាប់ពីប្រទេសប្រ៊ូណេហើយលោកថានៅពេលដែលលោកបានកាន់តំណែងជាន់ខ្ពស់យូរបែបនេះលោកមានមនុស្សចូលចិត្តច្រើនណាស់មិនមែនមាននៅតែក្នុងប្រទេសទេហើយគាត់ក៏បានឌឺដងទៅលោកសំរងស៊ីវិញដែរថាចំណែននឹងគាត់ដែលមានគេចូលចិត្តច្រើនហើយរហូតទៅប្តឹងដល់ក្រុមហ៊ុន Facebook ទៀតផងតាក់ទងក្នុងរឿងនេះខ្ញុំចង់សួរបន្តិចថាតើការដែលប្តឹងផ្ដាល់លោកនាយករដ្ឋមន្ត្រីទៅលើក្រុមហ៊ុន Facebook ដើម្បីឲ្យបញ្ជាក់អំពីតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទិញឡៃមែនឬមិនមែនយកលុយទៅប្រើប្រាស់ដើម្បីប្រើប្រព័ន្ធ Facebook នឹងដើម្បីប្រើប្រាស់ក្នុងន័យនយោបាយក្នុងន័យគៀបសង្កត់សិទ្ធិមនុស្សអីជាដើមតើមកដល់ពេលនេះមានលទ្ធផលអីខ្លះហើយលោកសំរងស៊ីបាទខ្ញុំសូមប្រាប់ទៅលោកហ៊ុនសែនវិញថាមិនចាំបាច់និយាយច្រើនទេព្រោះថាលោកហ៊ុនសែនជឿថាគេស្រឡាញ់គាត់ច្រើនភ្លុកទឹកភ្លុកដីនោះហេតុអ្វីក៏គាត់ខ្លាចមិនឲ្យមានការបោះឆ្នោតត្រឹមត្រូវហេតុអ្វីក៏គាត់ចាំបាច់ទៅរំលាយគណៈបក្សសង្គ្រោះជាតិ
ហើយដើម្បីបានគាត់ទៅចាំបាច់ចាប់លោកកឹមសុខាដាក់គុកបំបិតមាត់អ្នកកសែតគម្រាមគេបំផិតបំភ័យគេដូច្នេះលោកហ៊ុនសែននិយាយនេះដូចថាវាមិនសមហេតុសមផលបើគេស្រឡាញ់គាត់ស្រឡាញ់ច្រើនបែបដូចគេគាត់អះអាងបោះឆ្នោតទៅខ្លាចអីខ្លាចអីបើគាត់បោះឆ្នោតត្រឹមត្រូវហើយលទ្ធផលចេញមកបែបណាអានឹងយើងទទួលស្គាល់ទាំងអស់គ្នាអ្នកអ្នកឈ្នះគឺឈ្នះដោយកិត្តិយសហើយអ្នកចាញ់អ្នកចាញ់ក៏អស់ចិត្តដែរហើយអន្តរជាតិគេមកត្រួតពិនិត្យគេឃើញលទ្ធផលសោថាសោខ្មៅថាខ្មៅរឿងនេះវាចប់ត្រឹមប៉ុណ្្នឹងហើយតើលោកហ៊ុនសែនចាំបាច់មកធ្វើប្រើអំណាចផ្ដាច់ការច្រងេងច្រងាងប្រមាណខែនេះមិនក៏ចាំបាច់ធ្វើអញ្ចឹងបោះឆ្នោតឲ្យត្រឹមត្រូវទៅគំទៅយកអីអាប្រព័ន្ធអីណា Facebook ដែលគាត់ទិញណាស់ហាគេដឹងដែរទិញរាប់លាន like like ខ្លាំងខ្លាយគាត់ឲ្យកូនចៅគាត់មួយគាត់ជួលមនុស្សឲ្យបើកគណនីខ្លាំងខ្លាយគណនី Facebook ខ្លាំងខ្លាយហ្នឹងគឺដើម្បីតែផ្ដល់ការហៅថាការគ្រប់គ្រងហៅថា like ទៅឲ្យគាត់ហើយអត់មាន Facebook ទៅគេចេះមើលដែរអាគណនីខ្លាំងខ្លាយដែលបើកក្រំតែផ្ដល់ like ក្រំតែ share គាត់តែគ្រប់គ្រងហ៊ុនសែនប៉ុន្តែអត់មានសកម្មភាពអ្វីទៀតគណនីពិតប្រកបរបស់មនុស្សពិតប្រកបគឺគេមានសកម្មភាពគេមានមិត្តភក្តិគេរស់មិនអស់គេឆ្លើយឆ្លងគ្នាទៅវិញទៅមករឿងផ្សេងផ្សេងអានេះអត់ទេអាគណនីដែលហ៊ុនសែនគណនីខ្លាំងខ្លាយហ៊ុនសែនជួលគេឲ្យបើកនោះគឺអត់មានធ្វើអីទេបើកដើម្បីទៅ like ទំព័រ Facebook ហ៊ុនសែនតែប៉ុណ្ណឹងដូច្នេះ Facebook ទៅគេដឹងហើយតែរឿងចឹងចឹងនោះហ៊ុនសែនអត់ណាចាំបាច់ប្រើមជ្ឈបាយថោកទាបអញ្ចឹងមជ្ឈបាយថ្លៃធ្នូតែមួយពិតប្រកបគឺឲ្យមានការបោះឆ្នោតត្រឹមត្រូវដោយសេរីដោយយុត្តិធម៌តែគាត់ខ្លាចគាត់គិតវិញគាត់មិនហ៊ានបោះឆ្នោតទេអញ្ចឹងគឺគាត់ខ្សោយមនុស្សយើងអ្នកដឹកនាំខ្លាំងគឺខ្លាំងដោយសារការគ្រប់គ្រងពីប្រជារាស្ត្រហើយបើយើងមានការគ្រប់គ្រងពីប្រជារាស្ត្រយើងអត់ខ្លាចការប្រកួតប្រជែងទេយើងអត់ខ្លាចឲ្យមានការបោះឆ្នោតត្រឹមត្រូវទេតែលោកហ៊ុនសែនខ្លាចខ្លាចការប្រកួតប្រជែងខ្លាចការបោះឆ្នោតត្រឹមត្រូវគាត់បានតែយកកងកម្លាំងប្រដាប់អាវុធគ្នាគាត់ប្រមាណអ្នកកូនចៅគាត់ឬសូម្បីតែកងកម្លាំងប្រដាប់អាវុធនោះគាត់ឈប់ទុកចិត្តទៀតគាត់ត្រូវតែលើកកូនចៅកូនក្មួយអីគាត់ពីព្រោះតែហ៊ានឥឡូវយល់ខ្ញុំបានអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធខ្ញុំស្ដាប់បញ្ជាជនផ្ដាច់ការបើជនផ្ដាច់ការបញ្ជាឲ្យបាញ់សម្លាប់ប្រជាពលរដ្ឋស្លូតត្រង់ដែលគ្នាក្រំតែទៀមទាសិទ្ធិសេរីភាពទៀមទាយុត្តិធម៌ធ្វើបាតកម្មដោយសន្តិវិធីអហិង្សាសូមឲ្យបងប្អូនកងកម្លាំងប្រដាប់អាវុធខ្ញុំស្ដាប់បញ្ជាជាពួកជនផ្ដាច់ការទៅសម្លាប់ខ្មែរគ្នាឯងសូមបងប្អូនឈរខាងប្រជារាស្ត្រកុំឈរខាងជនផ្ដាច់ការឥឡូវនឹងហ៊ុនសែនគាត់ភ័យគាត់ច្រឡាត់តបច្រឡាត់អីគាត់បន្តតម្លើងឋានន្តរស័ក្តិកូនចៅគាត់ទៅគ្នាគាត់ទៅប្រមាណអ្នកគ្រួក្រុមគ្រួសារគាត់ហ្នឹងមានន័យថាគាត់ភ័យមែនទេគាត់ខ្លាចសូម្បីតែឥឡូវនេះមិនមែនខ្លាចតែសំរងស៊ីទេឈ្មោះសំរងស៊ីរូបថតសំរងស៊ីសំលេងសំរងស៊ីស្រមោលសំរងស៊ីតែគាត់ខ្លាចដែរបើគាត់សឿងលេងលោកកឹមសុខាពីពន្ធនាគារទៅលុបអាសេចក្តីសម្រេចតឡាកាអាយ៉ងរបស់គាត់យើងទៅប្រកួតប្រជែងនៅលើទឹកដីប្រទេសកម្ពុជាទាំងអស់គ្នាទៅឲ្យអន្តរជាតិមកជួយមើលការបោះឆ្នោតត្រឹមត្រូវទៅតែគាត់អត់ហ៊ានទេអញ្ចឹងការពិតប្រឈមមុខប្រឈមជាមួយនឹងការពិតគាត់មិនហ៊ានទេការពិតគឺគេស្អប់គាត់ទូទាំងប្រទេសនៅមណ្ឌលគរសុខខ្មែរមិនមែនពាក់កណ្ដាលដូចកាល2013ទេ2018នេះគឺគេស្អប់គាត់ទូទាំងប្រទេសហើយអ្វីដែលគាត់រៀបចំជាឆាកល្ខោនឲ្យគេមកអេបអបគេមកថតរូបអីជាមួយគាត់ទិញអា like คล้ายคล้าย Facebook ឲ្យគេបើកគណនីคล้ายคล้ายវាគ្មាននៃតតែសោះបង្ហាញសារជាតិគឺខុនសានជាមនុស្សคล้ายคล้ายធ្វើអ្វីគឺคล้ายคล้ายបន្លំរហូតតើលោកមានដំណឹងអ្វីថ្មីទេតកតងទៅនឹងបណ្ដឹងរបស់លោកទៅកាន់ក្រុមហ៊ុន Facebook បាទមានគឺថាច្បាប់អាមេរិកតម្រូវឲ្យក្រុមហ៊ុនអាមេរិកដែលមានទីតាំងនៅលើទឹកដីសហរដ្ឋអាមេរិកត្រូវតែផ្ដល់ព័ត៌មានទិន្នន័យអ្វីតកតងក
ៅនឹងការងាររបស់គេអាជីពរបស់គេហើយបើអាជីពនឹងនាំមកនៅភាពអយុត្តិធម៌ដូចជារូបខ្ញុំនៅប្រទេសកម្ពុជាត្រូវហ៊ុនសែនប្តឹងថាខ្ញុំបរិហារគេគាត់ពីព្រោះខ្ញុំបានលើកឡើងលាតត្រដាងថាគាត់ទិញឡាយខ្លាំងខ្លាយគាត់ឲ្យគេបើកគណនីខ្លាំងខ្លាយដើម្បីគ្រប់គ្រងគាត់របៀបខ្លាំងខ្លាយរបៀបថោកទាបគាត់ប្តឹងថាខ្ញុំបរិហារគេគាត់ប៉ុន្តែ Facebook គេអាចដឹងថាលោកហ៊ុនសែនទិញឡាយខ្លាំងខ្លាយលោកហ៊ុនសែនគាត់ចាយចំណាយលុយប្រមាណដូចមួយថ្ងៃគាត់ចាយ $15,000 មួយថ្ងៃ $15,000 លុយនោះគាត់បង់ឲ្យ Facebook ដូចជា Facebook គេដឹងគាត់មិនអាចលាក់បាំងទេគាត់ចំណាយយកលុយជាតិយកទៅចំណាយគាត់ថាអត់ទេគាត់ថាខ្ញុំបរិហារគេគាត់ប៉ុន្តែ Facebook ដែលទទួលលុយពីគាត់នោះអាចបញ្ជាក់ថាគាត់ចំណាយមែនហើយចំណាយឲ្យទៅ Facebook គេអាចបញ្ជាក់ថាគេបានទទួលលុយនឹងមែនព្រោះវាមានតែ2នាក់ដឹងពិតប្រកបហ៊ុនសែនហើយនឹង Facebook ព្រោះហ៊ុនសែនបដិសេធ Facebook អាចបញ្ជាក់ថាអ្វីដែលសំរងស៊ីនឹងនិយាយគឺជាការពិតបាទលោកសំរងស៊ីឥឡូវតាក់ទងទៅនឹងអ្វីដែលលោកសំរងស៊ីកំពុងតែធ្វើវិញហើយលទ្ធផលដែលទទួលបាននៅពេលនេះលោកបានបង្កើតចលនាសង្គ្រោះជាតិមួយហើយគោលដៅសំខាន់បំផុតនៃចលនាសង្គ្រោះជាតិមួយនឹងគឺថាជំរុញធ្វើបែបណាឲ្យមានការដោះលែងលោកកឹមសុខាហើយលោកប្រហែលជាបានជ្រាបហើយថ្ងៃនេះនៅពេលដែលលោកកឹមសុខាបានជាប់ពន្ធនាគារលើសពី6ខែតាមច្បាប់អនុញ្ញាតរួចទៅហើយនោះស្រាប់តែមានការបន្ថែម6ខែទៀតដាក់ជាប់ឃុំ6ខែទៀតដោយមិនកាត់ក្តីលោកកឹមសុខាសោះតើលោកសំរងស៊ីមានទស្សនៈបែបណាដែរចំពោះការដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនព្រមបញ្ជាតុលាការរបស់លោកឲ្យកាត់ក្តីលោកកឹមសុខាសោះនឹងឲ្យទុកលោកកឹមសុខាឥឡូវ6ខែហើយជាប់6ខែទៀតហ្នឹងតើលោកមានទស្សនៈបែបណាដែរតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងលេងល្បែងអីដែរពេលនេះនេះសោឲ្យឃើញថាគាត់ខ្លាចសំរងស៊ីនឹងខ្លាចកឹមសុខាឥឡូវនេះកឹមសុខាជាប្រធានគណៈបកសង្គ្រោះជាតិគាត់រំលាយគណៈបកសង្គ្រោះជាតិគាត់ចាប់លោកកឹមសុខាដាក់គុកតែគាត់មិននឹកស្មានថាគណៈបកសង្គ្រោះជាតិរស់ឡើងវិញហើយដោយខ្ញុំបានបង្កើតចលនាសង្គ្រោះជាតិចលនាសង្គ្រោះជាតិនេះធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញពីមុនគាត់ដេកអត់ទូអេកាលគណៈបកសង្គ្រោះជាតិកំពុងតែខ្លាំងឡើងអញ្ចឹងហើយបានគាត់រំលាយគណៈបកសង្គ្រោះជាតិចាប់លោកកឹមសុខាដាក់គុកគាត់ដេកលក់ស្រួលវិញតែបន្ទាប់ពីខ្ញុំបង្កើតចលនាសង្គ្រោះជាតិឥឡូវនេះគាត់ដេកលែងលក់វិញទៀតហើយគាត់ចងេងចងាដោយខ្មោចចូលវិញទៀតហើយបងប្អូនមើលតែប្រតិកម្មរបស់គាត់ទៅអញ្ចឹងគាត់ធ្វើបាបនារាបានគាត់ធ្វើបាបគាត់ប្រើតុលាការអាយ៉ងរបស់គាត់នេះហើយមិនមែនតែលោកកឹមសុខាទេបញ្ជារាជខ្មែររងគ្រោះដោយតុលាការអាយ៉ងនេះគឺតុលាការនេះបំរើតែអ្នកមានអំណាចប្រើអំណាចបដិការអ្នកមានលុយធ្វើបាបមនុស្សស្រលត្រង់ធ្វើបាបប្រជារាជតូចតាចប្រជារាជក្រីក្របជារាជដែលរងទុក្ខវេទនាដោយសារតុលាការនេះដូច្នេះទាំងលោកកឹមសុខាទាំងខ្ញុំសំរងស៊ីដែលត្រូវតុលាការអាយ៉ងផ្ដំទាទុះដោយអយុត្តិធម៌នេះយើងគ្រាន់តែជានិមិត្តរូបទេគ្រាន់តែគេផ្ដោតអារម្មណ៍មកលើករណីកឹមសុខាករណីសំរងស៊ីតែតាមពិតនោះប្រជាពលរដ្ឋរាប់ម៉ឺនរាប់សែនរាប់លានអ្នកដែលរងគ្រោះដោយតុលាការអាយ៉ងរបស់លោកហ៊ុនសែនគាត់បានប្រើបានតែតឡាកាអាយ៉ងដើម្បីកម្ចាត់គូប្រកួតរបស់គាត់តែគេមើលមកអ្នកក្រៅទាំងប្រជារាជខ្មែរទាំងអន្តរជាតិមើលមកឃើញថាលោកហ៊ុនសែនជាមនុស្សកំសាកមនុស្សថោកទាបអាងតែកម្លាំងបាយកម្លាំងទ័ពហើយយកតឡាកាអាយ៉ងកម្ចាត់គូប្រកួតរបស់ខ្លួនអត់មានអ្វីគួរឲ្យគោរពទេទោះទៅវិញគេមើលងាស្រុកខ្មែរឥឡូវនេះអន្តរជាតិគេមើលងាគេថាស្រុកខ្មែរអីក៏ប្រេងផ្សាយមកនេះខ្ញុំឆ្លើយទៅវិញថាមិនមែនស្រុកខ្មែរប្រេងផ្សាយទេយើងមានមេដឹកនាំប្រេងផ្សាយលោកហ៊ុនសែនទេប្រេងផ្សាយនោះអញ្ចឹងហើយបានយើងត្រូវស្ដារ
កិត្តិយសប្រទេសកម្ពុជាកុំឲ្យអន្តរជាតិគេមើលងាយដោយសារលោកខុនសែននឹងគាត់មានវិជ្ជាថោកទាបបាទលោកសំរងស៊ីបានលើកពីខាងដើមមិញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពេលនេះកំពុងតែប្រឈមមុខនឹងបញ្ហាធំពីរបញ្ហាទី1គឺប្រជារាស្ត្រខ្មែរមិនមែនកលាស់នគរទេបើតាមប្រសាសន៍របស់លោកសំរងស៊ីថាប្រជារាស្ត្រខ្មែរមិននគរតែម្ដងដែលមិនពេញចិត្តនឹងលោកហ៊ុនសែនកត្តាទី2ទៀតគឺថាសហគមន៍អន្តរជាតិក៏មិនពេញចិត្តដែរដាក់គំនាបហើយនឹងកាត់ការលោកហ៊ុនសែនចោលទៀតតើចំណុចពីរនេះវាគ្រប់គ្រាន់ណាស់ទៅហើយក្នុងការដែលដាក់ទណ្ឌកម្មលោកហ៊ុនសែនហេតុអីចាំបាច់តែចរចាជាមួយលោកហ៊ុនសែនទៅអីបើប្រជារាស្ត្រមិនគ្រប់គ្រងលោកអាចនឹងធ្លាក់ឆ្នោតហើយបើសិនជាហើយណាមួយទៀតធ្លាក់ឆ្នោតហើយអន្តរជាតិមិនរាប់រងកាត់កាល់ចោលទៀតហេតុអីតាមបាច់ត្រូវចរចាជាមួយនឹងមនុស្សដែលលោកសំរៀងស៊ីពោលពាក្យមិញថាចងេងចងាងហើយដូចខ្មោចចូលនោះបាទខ្ញុំចង់ឲ្យច្រកទៅគាត់មួយខ្ញុំមិនចង់ឲ្យខ្មែរណាចាត់ទុកខ្មែរគ្នាឯងជាសត្រូវទេយើងត្រូវតែរកដំណោះស្រាយដោយសន្តិវិធីយើងត្រូវតែចរចាឲ្យគាត់ចេញដោយស្ម័គ្រចិត្តទៅព្រោះគាត់នៅសល់ភាពថ្លៃថ្នូរបន្តិចនៅសល់កិត្តិយសតែបន្តិចគាត់ត្រូវតែឆ្លៀតឱកាសនឹងពលមានការចរចាដោយមានការមិនមែនអន្តរជាតិធ្វើក្រុមតែជាសាក់សីទេអន្តរជាតិធ្វើជាអ្នកធានាធ្វើជាអាជ្ញាកណ្តាលឲ្យធ្វើជាអ្នកធានាដូច្នេះគាត់មិនត្រូវភ័យទេបើយើងបើកផ្លូវឲ្យគាត់ចេញអន្តរជាតិក៏ធានាសុវត្ថិភាពរបស់គាត់ធានាសេរីភាពរបស់គាត់ឲ្យគាត់ទុកលុយគាត់បានមួយចំនួនទៅលុយនេះបានមកពីការលួចជាតិយើងមិនទៅរករឿងគាត់ទេគាត់បំផ្លាញជាតិច្រើនណាស់គាត់ធ្វើបាបរាជច្រើនណាស់គាត់ប្រមូលលុយបានច្រើនណាស់តែយើងទុកឲ្យគាត់យកលុយប្រើប្រាស់លុយមួយចំណាយចោលណាអាលុយដែលគាត់បានប្រមូលបានពីការលួចជាតិបំផ្លាញជាតិលក់ជាតិនេះគាត់ទុកមួយចំណាយចោលដូច្នេះនឹងជាការធានាចរចាឲ្យគាត់ចុះចេញដោយសន្តិវិធីដើម្បីធានាកុំឲ្យមានការបង្ហូរឈាមរវាងខ្មែរនិងខ្មែរអ្វីដែលយើងធ្វើទាំងអស់ហ្នឹងគឺចង់ឲ្យយើងមានការនិយាយគ្នាស្រុះស្រួលគ្នាជៀសវាងការបង្ហូរឈាមនឹងហើយអ្វីដែលខ្ញុំចង់បានតាមរយៈការចរចាបាទលោកសំរងស៊ីកាលពីសប្តាហ៍មុននេះខ្ញុំបានសម្ភាសចង់បានយោបល់ទស្សនៈរបស់អ្នកវិភាគនយោបាយម្នាក់គឺលោកយ៉ងសង្គមាថ្មីត្បិតតែលោកជាមន្ត្រីជាន់ខ្ពស់មួយរូបនៃគណៈបក GDP គឺគណៈបកប្រជាធិបតេយ្យមូលដ្ឋានក៏ប៉ុន្តែលោកក៏ជាអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយមួយរូបដែលលោកកែមលីកាលតាំងពីលោកនៅមានជីវិតម្លេះតែងតែចាត់ទុកថាជារៀមច្បងតាក់ទងទៅក្នុងរឿងចរចាជាមួយលោកសំរងស៊ីនេះលោកបណ្ឌិតយ៉ងសង្គមាបានមានប្រសាសន៍បែបនេះថាគណៈបកប្រឆាំងនឹងមានជំហរម្ដងក្តៅម្ដងត្រជាក់រៀងលឹបលលឹបលលឹបលដូច្នេះហើយបានជាមិនអាចចរចាអីជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលោកថាឬមួយក៏ដើរតួក្តៅឲ្យក្តៅតែរហូតតែម្ដងឬមួយក៏បើថាត្រជាក់ឲ្យត្រជាក់តែម្ដងដល់ម្ដងត្រជាក់ម្ដងក្តៅឲ្យលឹបលលឹបលអញ្ចឹងហើយបានជាធ្វើឲ្យមានការប្រេះឆាហើយថ្ងៃក៏យើងបានលើសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរលោកថាបើសិនជាចាត់ទុកលោកថាជាមនុស្សអន់ចាត់ទុកលោកជាមនុស្សមិនមានតម្លៃគ្រប់គ្រាន់តើមកចរចាជាមួយលោកទៅអីបើសិនជាលោកជាមនុស្សអន់នឹងដូច្នេះតើហើយលោកក៏បានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏មានប្រសាសន៍ទៀតដែរថាគ្មានពេលណាមួយដែលអាចមានចរចាក្រោមការអន្តរាគមន៍ក្រោមការធានាពីអន្តរជាតិដូចជាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជាលើកទី2នឹងគ្មានឡើយតើនឹងមានច្រកចេញបែបណាទៅដែរលោកសំរងស៊ីនៅពេលដែលលោកឮប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែបនេះហើយថាទី1កុំចាត់ទុកថាលោកជាមនុស្សអន់បែបហ្នឹងអញ្ចឹងចរចាធ្វើអីជាមួយមនុស្សអន់ទី2ទៀតគ្មានទេការចរចាក្រោមខ្សែភ្នែកអន្តរជាតិក្រោមការជ្រោមជ្រែងរបស់អន្តរជាតិជំរឿនណាដែលលោកអាចយកមកធ្វើបានបើសិនជាលោកឆ្លើយតបទៅរកដំណោះស្រាយចំពោះអ្វីដែលលោកហ៊ុនសែនបានប្រកាសថ្ងៃនេះបាទយើងបាននិយាយហើយអំញមិញនេះចរចាហ្នឹងអាស្រ័យលើប្រធានបទហើយប្រធានបទមានតែ2ដូចខ្ញុំលើកឡើងអំញមិញឬមួយឲ្យលោកហ៊ុនសែនចុះចេញដោយខ្លួនឯងដោយស្ម័គ្រចិត្តដោយសន្តិវិធីពេលនេះឬមួយបើគាត់នៅក្រាញអំណាចជាតិនឹងគាត់នឹងប្រឈមមុខស្ថានភាពកាន់តែក្តៅឡើងក្តៅខ្លាំង
ក្តៅឡើងហើយក្នុងជួរកងកម្លាំងប្រដាប់អាវុធក្នុងជួរគណៈបកគាត់ហ្នឹងក៏មានមនុស្សមិនសบายចិត្តដែរពីព្រោះក្នុងជួរគណៈបកប្រជាជនមានស្រឡាញ់ជាតិច្រើនណាស់ហើយគេឃើញថាលោកហ៊ុនសែនហ្នឹងគាត់ធ្វើជ្រុលហួសហេតុគាត់បំផ្លាញជាតិគាត់ធ្វើបាបប្រជារាគាត់បំផ្លាញកតិប្រជាធិបតេយ្យគាត់ធ្វើឲ្យខូចខាតប៉ះពាល់ដល់កិត្តិយសប្រទេសកម្ពុជាក្នុងជួរគណៈបកប្រជាជនហ្នឹងក៏គេមានការយល់ដឹងខ្ពស់ដែរព្រមតែគេមិនហ៊ាននិយាយហើយថែមទាំងសម្ពាធពីអន្តរជាតិថែមទៀតបន្តិចម្ដងបន្តិចម្ដងយើងនឹងឃើញហើយវាកាន់តែក្តៅឡើងក្តៅឡើងពេលហ្នឹងលោកហ៊ុនសែនត្រូវតែគេបណ្ដេញត្រូវតែចុះដោយគេបង្ខំឥឡូវហ្នឹងចុះស្រួលស្រួលខ្ញុំបើកផ្លូវឲ្យប៉ុណ្ណឹងលោកគាត់មិនព្រមស្ដាប់លោកគាត់មិនព្រមយកទៀតអាហ្នឹងស្រែងគាត់ចាស់អាហ្នឹងវាស្នារបស់គាត់ទៅជាយ៉ាងម៉េចគាត់ទទួលខុសត្រូវខ្លួនឯងទៅសូមអរគុណលោកសំរងស៊ីដែលបានផ្ដល់សម្ភារដល់អាស៊ីសេរីនាវេលានេះបាទខ្ញុំបាទសូមជម្រាបលាបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសាន្ត